ឡាននេះយើងបើកឡើងលើដាក់ឡានស្ទូចណាហើយមិញមកអត់តាន់ទេហើយអាការនោះអត់តាន់ប៉ុន្តែឡាននេះវាស្ទើរមៀតណាក្នុងការដាក់ចូលហ្នឹងអញ្ចឹងវាស្ទើរកង់មែនតើវាផិតហើយកង់អញ្ចឹងគាត់កល់ក្នុងការទាញធ្វើបច្ចេកទេសគាត់ហ្នឹងបាទដើម្បីកល់ឥឡូវលើកឥឡូវស្មាសាច់វាស្ទើរសាច់មែនតើ ស្ទើរសាច់មានន័យថាវាកង់វាចង់ផិតហើយឡាននឹងត្រង់វាលំមមជាមួយនឹងឡានបងអញ្ចឹងវាក្នុងការបើកឡើងនឹងពិបាកក្នុងការយកចកូតអញ្ចឹងមិញនៅឆេប BT មកអត់តាន់ឡានហ្នឹងឯងមិនដែលបានតម្លាក់ចុះមកពីនេះឥឡូវដឹកយកទៅព្រះវិហារវិញបាទដឹកយកទៅព្រះវិហារទិញពីកន្លែងភ្នំបួនស្ពឺឥឡូវយកទៅដាក់នៅព្រះវិហារវិញបាទយកទៅព្រះវិហារវិញអញ្ចឹងថ្ងៃមុនមកវាធំវាធំ ចុះស្រួលវាមានកាបឥឡូវឡើងទៅវិញវាពិបាកយើងយកឡានមួយទៀតដឹកហ្នឹងយើងវាពិបាកឥឡូវជួយបច្ចេកទេសក្នុងការបិទគ្រប់ក្រួយបិទគ្រប់ក្រួយឥឡូវលើកយកឡានវិញឥឡូវយកអិចយកជួយធ្វើវាជួយលើកអាកាបក្រួយវាបាទអូលើកកបាំងក្រួយវាលើកស្ទះក្រួយវាបាទ ไอ้เมฆบ่เพลียงเวลาอัลละบ่นักชาวพิธีมาทอนทอดตึงเพลียงมั้งบ่าบ่ดักลูกคอยต้องเป็นงนเบย Oh, my God.